baជំសួរក្នុងការទស្សនានៅវីដេអូ channel ដើម្បីផ្ដល់ចំណេះដឹងទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកនៅម៉ាស៊ីន print មួយដែលម៉ាស៊ីន print មួយដែល canon LBP 2400មកបញ្យល់បងប្អូនទាំងអស់គ្នាដើម្បីចែកពីលេខនៅចំណេះដឹងអញ្ចឹងម៉ាស៊ីន print នេះគឺ model វា canon LBP 2400អញ្ចឹងខ្ញុំតម្លើងឲ្យបងប្អូនមើលហើយនឹង share ឲ្យម៉ាស៊ីនមួយទៀតដើម្បី print អញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនទស្សនាទាំងអស់គ្នាទី1យើងចូល control panel ហើយយើងយកពាក្យថា visual device printer នេះគឺជា model របស់ម៉ាស៊ីន canon LBP 2400ដែលខ្ញុំបានតម្លើងវារួចរាល់ហើយគឺបើសិនជាបងប្អូនមានបញ្ហាបងប្អូនអាច comment នៅក្នុងឆាតខាងក្រោមបានដើម្បីឲ្យខ្ញុំដឹងថាបងប្អូនអាច install វាបានតាមរយៈណាចឹងណាបងប្អូនព្រោះនៅពេលដែលយើងទិញឧបករណ៍ printer នឹងវាមានជាគេហៅថា driver DC ហ្នឹងគឺយើងយកចូលក្នុងកុំព្យូទ័រហើយយើងតម្លើងវាហើយយើង install វាហើយនេះគឺវាចេញបែបហ្នឹងអញ្ចឹងកន្លែងនេះខ្ញុំសូមកាត់ត្រឹមនេះពីសារខ្ញុំបានតម្លើងវារួចរាល់ហើយអញ្ចឹងវីដេអូចូលខ្ញុំបានសរខ្ញុំស្គាល់តាក់ទងទៅនឹងការ install printer ហ្នឹងមកដោយសារនេះគឺ install នៅលើកុំព្យូទ័រនេះអូខេអញ្ចឹងបងប្អូនចាំថាអានេះគឺជាម៉ាស៊ីនមេហើយថាម៉ាស៊ីននេះគឺជាម៉ាស៊ីនមេដែល share printer ហ្នឹងឲ្យ user តាំងថា user ឲ្យម៉ាស៊ីនទី2ហ្នឹងបាន print ជាមួយនឹងម៉ាស៊ីននឹងដែរអញ្ចឹងបងប្អូនតាមដានរបស់ខ្ញុំទីមួយយើង install ហើយយើងគ្រាន់តែជួយយក property ហើយយក share ក្នុងនេះខ្ញុំ click ខាងអញ្ចឹងបងប្អូនគ្រាន់តែ click ឡើងហ្នឹងហើយ apply OK ទៅបោកហើយនៅឯ share ទៅប៉ុណ្ណឹងហើយបងប្អូនចូលទៅម៉ាស៊ីនទី2នេះម៉ាស៊ីនទី2អញ្ចឹងយើងគ្រាន់តែចូល control panel ដើម្បីឆែកមើល device របស់វាតើវាមានអីចឹងណាបងប្អូននេះយើងចូលមកនេះ device printer ដូចគ្នានេះកន្លែងនេះគឺមិនមែនជាវាមានដូចគ្នាដែរតែមិនមែនជា mark ហ្នឹងទេmark canon LBP 2400ទេនេះគឺជា device printer ដែលវាជា default របស់វាអញ្ចឹងបងប្អូនមិននេះទេចាំមើលខ្ញុំតែដល់បងប្អូនហ្នឹងតែបងប្អូននេះគ្រាន់តែឆែកមើលដើម្បីឲ្យដឹងថាតើវាមាននៅចឹងណាបងប្អូនយើងចូល printer ហើយយើងចូល printer យើងចូលកន្លែងតាមមកហើយយើង select add share printer by name អញ្ចឹងកន្លែងនេះវាបានដាក់ឧទាហរណ៍ខាងក្រោមនេះយើងមើលយើងតែនេះខ្ញុំសូមបញ្ជាក់ថាយើងមាន IP ក៏បានយើងដាក់ជាឈ្មោះក៏បានឈ្មោះ IP ហ្នឹងមិនមែនជា IP របស់ម៉ាស៊ីនទី2ទេគឺម៉ាស៊ីនទី1ដែលភ្ជាប់ជាមួយនឹងម៉ាស៊ីន print អញ្ចឹងណានេះតើតើទៅនឹង IP ឯឈ្មោះនោះគឺថាតែវាស្ថិតនៅក្នុង network តែមួយណាបងប្អូននេះ network នេះគឺថា network តែមួយអញ្ចឹងបងប្អូនគ្រាន់តែបើវាស្គាល់ connect នេះយើងអាចបាន add មកម៉ាស៊ីន print នេះយើងអាច share ពី5ឡើងទៅ5រហូតដល់10គឺមានថាម៉ាស៊ីនទី1ម៉ាស៊ីនទី2ម៉ាស៊ីនទី3នេះអាច print ម៉ាស៊ីន printer នឹងមួយខ្លះចឹងណាបងប្អូនអញ្ចឹងបងប្អូនគ្រាន់តែធ្វើការនេះអញ្ចឹងយើងទៅមើលម៉ាស៊ីនមេវិញម៉ាស៊ីនទី1ហ្នឹងយើងទៅមើលឈ្មោះឬក៏ទៅមើល IP ស្វែងលើបងប្អូនតែខ្ញុំសូមបញ្ជាក់តែបងប្អូនខ្ញុំសូមកន្លែងនេះខ្ញុំសូម add ជាឈ្មោះខ្ញុំសូមទៅមើលឈ្មោះជាមួយ right click លើ PC ណាលើ property នេះគឺជាឈ្មោះវាឬក៏ចូល CMD វាយពាក្យ CMD ហើយ first name អូខេចឹងនេះគឺជាឈ្មោះរបស់វាដែរអញ្ចឹងខ្ញុំមិនចាំបាច់ចូល property ក៏បានដែរអញ្ចឹងពីឈ្មោះយើង copy មកអញ្ចឹង
Control C ហើយនេះយើងដាក់ស្នានេះគឺជា user A printer M សិនទី2យើងគ្រាន់តែ slash 2 ដងហើយពុកផាសវាមកផាសវាហើយ slash មួយទៀតអញ្ចឹងនេះគឺជាឈ្មោះរបស់ម៉ាស៊ីនដែលយើងស៊ីពីម៉ាស៊ីនទី1មកឲ្យម៉ាស៊ីនទី2 print អូខេតាមណារបស់គ្នាអូខេកន្លែងនេះខ្ញុំសូមបញ្ជាក់បន្តិចទាក់ទងទៅនឹង admin បានន័យថា administrator គឺមិនមែនជា add របស់ម៉ាស៊ីនទី1ទេគឺម៉ាស៊ីនទី2អូខេកន្លែងនេះបងប្អូនមិនដាក់ user ឬក៏ password ម៉ាស៊ីនទី1ទេគឺដាក់ password និង username ហ្នឹងគឺម៉ាស៊ីនទី2អូខេព្រោះឯកសារកុំព្យូទ័រខ្ញុំដាក់ user play និង admin ផ្សេងអញ្ចឹងណាអញ្ចឹងនៅពេលដែលចង់ចូល admin ឬក៏ចង់ install អីមួយវាទាមទារ admin អញ្ចឹងណាបងប្អូនកន្លែងនេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយអញ្ចឹងខ្ញុំសូម skip កន្លែងនេះចោលនៅពេលយើងដាក់ username ហើយយើងចូលក្នុង OK ណា next កន្លែងនេះបើសិនជាយើងយកឥឡូវនេះគឺជា default បានន័យថាពេលដែលយើង print គឺវាចាប់យកម៉ាស៊ីនពេលហ្នឹងជាទី1អូខេឥឡូវយើងយកវាជា default ហើយពីនេះនេះពេលដែលយើងបាន add មកគឺវានៅក្នុងបាត់នេះអញ្ចឹងយើងមិនអាច print បានទេអញ្ចឹងយើង refresh ឬក៏យើងទៅបិទឲ្យបានម្ដងទៀតអូខេយើង refresh ហ្នឹងព្រោះវាមិនឡើងមកបានយើងបាត់វិញហើយយើងចូល control panel ទៅកណ្ដាលហើយយើងយក view device printer នេះគឺវាឡើងមកបាត់នេះអញ្ចឹងគឺគ្រាន់តែផ្លិចវាយកពាក្យ property អូខេយើង print តែណាមើលចាញ់អត់ហើយកន្លែងនេះដែរខ្ញុំសូមបញ្ជាក់ថា A4 ទៅអានេះថាបើសិនជាបងប្អូនឃើញក្រដាស់វាជា letter ឬក៏ជា A3 អីអាហ្នឹងមិនមែនទេគឺprint print បានតែក្រដាស់ A4 ទេអញ្ចឹងបងប្អូនអាចចុចលើខាងនេះមកទៅបងប្អូនអាចកំណត់ទំហំក្រដាស់របស់វាបានគឺចូល A4 ណាបងប្អូនជា default អញ្ចឹងបងប្អូនឥឡូវវាចេញហើយនេះគឺ print មកចេញហើយអរគុណច្រើនក្នុងការទស្សនានៅវីដេអូ channel 3នាក់ខ្ញុំសូមអរគុណក្នុងការទស្សនាបងប្អូនអាចជួយ subscribe ហើយនិងចុចរូបកណ្ដឹងអរគុណច្រើនណាស់